អឺចំពោះដើមមួយនេះដែរមានន័យថាបើយើងគិតអំពីជាភាគរយវាវិញគឺអត់មានស្លឹកខ្ចីមកទៀតទេគឺស្លឹកអឺបៃតងចាស់សឹងតែ 100% ដោយឡែកផ្ការបស់វាវិញបាទណាតែមែកចំហៀងវាអត់តមានឃើញចាញ់ត្រួយអីមកទេបាទមែកចំហៀងអត់ចាញ់ត្រួយទេតែដោយឡែកផ្ការបស់វាវិញមានន័យថាអឺចាប់ដើមរីកការរីកនេះមិនមែនតែនៅលើកពូលទេគឺមែកណាក៏មានរីកដែរអញ្ចឹងបញ្ជាក់ថាផ្កាដែលរីកអាស្រ័យទៅលើទម្រង់ស្លឹករបស់វាកាលណាទម្រង់ស្លឹករបស់វាចាស់ភាគច្រើនហើយនឹងអត់ចេញអឺអត់ចេញត្រួយទេយើងសង្កេតឃើញផ្កាហ្នឹងគឺរីកគ្រប់មែកតែមួយបាទនេះវាមានភាពខុសគ្នាចំណុចហ្នឹងមួយដែរនឹងជម្រាបជូនដល់បងប្អូនជាកសិករអ្នកដាំទុរេនដូចគ្នាអានេះសិតតែជាចំណុចតូចតូចដែលទាមទារឲ្យយើងធ្វើការតាមដានកេតមើលវាជានិច្ចបាទអរគុណច្រើនបាទអឺចំពោះដើមនេះវិញយើងឃើញថាផ្កាច្រើនស្លឹកនៅច្រើនគួសមបាទស្លឹកនៅច្រើនគួសមហើយផ្កាវាច្រើនគួសមហើយក៏វាចាប់ដើមបែកផ្កាដែរហើយស្លឹកកពូលរបស់វានេះបាទនេះស្លឹកកពូលវានេះបាទនេះស្លឹកកពូលត្រួយនេះគឺចាប់ដើមចេញត្រួយពណ៌បែបនេះគឺលាអស់3ស្លឹកឬក៏4ស្លឹកនៅសល់មួយស្លឹកបាទនេះសិតតែត្រូវពីងពីងក្ហមវាយអានេះដូចគ្នាដែរអញ្ចឹងតែមិនចេញមកទេអានេះសិតតែយុទ្ធវិធីបាទហើយក៏មានខ្លះនៅត្រួយដាវប៉ុន្តែត្រួយដាវនេះនៅតិចបើយើងសរុបភាគរយនៅក្នុងហ្នឹងអញ្ចេះវាមានតែប្រហែលជា 5% ទេកាលណាវាមាន 4-5% វាមិនមានឥទ្ធិពលទៅដល់ផ្កាទេដោយឡែកផ្ការបស់វាវិញមែនទេផ្ការបស់វាវិញគឺចាប់ដើមបែកហើយបាទផ្កាហ្នឹងចាប់ដើមបែកហើយកាលនេះចាប់ដើមបែកហើយអូខេកាលហ្នឹងចាប់ដើមបែកមកចាប់ដើមបែកផ្កាបងបងក៏មានមួយទឹកទៀតគឺបែកទាំងអស់ហើយបាទបាទចឹងអរគុណច្រើនបាទអឺចំណែកដើមនៅខាងក្រោយខ្នងខ្ញុំនេះគឺដើមនេះវិញគឺអឺស្លឹកត្រួយជេកសឹងតែ 80% នៃដើមហ្នឹងនិយាយរួមទៅគឺអាស្លឹកចាស់ចាស់វាសឹងតែអស់ទៅហ្មងបាទអញ្ចឹងពេលហ្នឹងស្លឹកត្រួយជែក 80% ហ្នឹងហើយចំពោះផ្កាវិញគឺថានៅទីតាំងចាប់ដើមបែកមួយមួយបាទចាប់ដើមបែកមួយមួយតែម្ដងបាទណាបាទអញ្ចឹងយើងចង់ដឹងថាតើដើមនេះវាអាចកាន់ផ្លែកាន់ផ្កាបានប្រមាណនៅពេលដែលយើងប្រើប្រព័ន្ធ G ធម្មជាតិ EXM បាទគឺដាក់ទឹកដាក់ G ដាក់ទឹកដាក់ G ជាបន្តបន្ទាប់មកបាទនេះអញ្ចឹងឃើញហើយផ្កាវាសរុបទៅដូចជាมันជាច្រើនប្រមាណទេអត់សូវច្រើនប្រមាណទេបាទតែដងដើមរវាសរបស់វាវិញសម្រាប់ប្រើប្រព័ន្ធ G ធម្មជាតិ EXM វិញគឺក៏ហោមតែម្ដងអត់មានពណ៌ស្លែខៀវអីចងេងចងាងនៅលើនោះទេគឺមានន័យថាដឹងដកដំណក់ដង្ហើមតាម
មែកតាមដើមគឺខ្លាំងក្លាបំផុតដោយសារយើងប្រើប្រព័ន្ធជីធម្មជាតិ EXM បាទបាទអឺចំពោះដើមមួយនេះវិញចំពោះដើមមួយនេះវិញគឺស្លឹកនៅសល់ច្រើនបាទស្លឹកនៅសល់ច្រើនគឺយើងអាចនិយាយថាយើងបាញ់ពីពីងក្រហមនឹងតន់វានៅតែមានស្លឹកខ្លះខូចចឹងនេះនេះស្លឹកធំនេះស្លឹកចាស់វានឹងខូចចេះនេះស្លឹកបែបនេះខូចនេះនេះមែនទេស្លឹកបែបនេះមួយខូចខូចចឹងមែនទេអញ្ចឹងវាចាប់ដើមចេញស្លឹកថ្មីមកបាទស្លឹកថ្មីមកស្លឹកខ្លះក៏រួញតែម្ដងមែនទេគឺហេតុអីបានរួញដោយសារមែកវានឹងផ្កាខ្លាំងពេកបាទមែកផ្កាខ្លាំងពេកចេញអត់ចង់រួចមែនទេអញ្ចឹងយើងមើលជាក់ស្ដែងវិញមែនទេហើយដើមមួយនេះគឺផ្កាវាមានន័យថានៅដីត្មងព្រោះឯមែកវាដល់ដីមែនទេនេះផ្កាដល់ដីនេះមិញមែកមួយមិញតែយើងថតមិញនេះផ្កាដល់ដីមែកដល់ដីមែនទេគឺផ្កាដល់ដីតែម្ដងនេះមែកដល់ដីយើងសួរថាមែកដល់ដីនឹងផ្លែអត់សម្រាប់តើវាចាត់ចែងផ្លែនៅតែផ្លែហើយកុំគិតថាអូមានសត្វមកស៊ីមានសម្អុយមករូបមានតកើចោះអាហ្នឹងគឺជាការងារបន្ទាប់បន្សំរបស់យើងទៅវគ្គថែទាំផ្កាផ្លែថែទាំផ្លែវាឲ្យគង់វង្សកុំឲ្យសត្វស៊ីបាទនេះបាទអញ្ចឹងយើងមើលនេះហើយលក្ខខណ្ឌរបស់ផ្កាវានេះគឺបានបែកមួយមួយមានន័យថាបែកមកហើយបាទមានន័យថាបែកនេះកាវាចាប់ដើមបែកមួយមួយហើយនេះបាទបែកនេះគេចំបែកមួយមួយបាទចាប់ដើមបែកមួយមួយមកហើយបាទអញ្ចឹងនៅក្នុងនេះផ្កាពេញតែម្ដងហើយយើងនៅតែដដែលអញ្ចឹងដើមរបស់វាហ្នឹងជាធម្មជាតិនៃដើមទុរេនឡើងពណ៌ក្រហមគេថាពណ៌ឈើពណ៌ឈើពណ៌ក្រហមសបកក្តាមបាទគាត់ក៏អមបកក្តាមអញ្ចឹងណាអញ្ចឹងអស់នេះឃើញឃើញការច្រើនណាហើយផ្កាអស់នេះក៏វាមានតកៅដែរប៉ុន្តែដូចនៅក្នុងមួយកញ្ញុំនេះមែកមួយប៉ុណ្នេះផ្លែតែមួយយើងយកយើងអត់ត្រូវកាត់អីច្រើននេះយើងសួរថាតើត្រូវកាត់ផ្កានេះចោលអត់អត់ចាំបាច់កាត់អីចោលទេយើងកាត់ផ្កាចោលយើងខាតពលកម្មនាំមេរោគមួយចំនួនដែលឆ្លងតាមរបួសដែលកើតពេញចេញពីការកាត់ផ្កាអញ្ចឹងទៅវាចាប់ដើមមានមេរោគនៅមែកតិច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 ទៅក៏យូរយូរទៅធ្វើអន្តរាយដល់ដើមធំបាទអរគុណច្រើន